បាទបងមកមកជួបមកមកបងងីម បាទមកញ៉ាំកាហ្វេជាមួយគាត់មួយកែវបាទនឹករលឹកគាត់បាទគាត់បានចែករំលែកសៀវភៅបាទសៀវភៅសាសនាបងប្អូនបាទសៀវភៅសាសនាពិតជាអស្ចារ្យណាស់បាទបើយើងចង់ផ្លាស់ប្ដូរឥរិយាបថផ្លាស់ប្ដូរការគិតនៃទស្សនៈរបស់យើងទៅរកផ្លូវទៅរកកន្លែងជាចំណងចំណូលចិត្តដែលយើងចង់ទៅដល់ណាបងប្អូនគួរតែសេពគប់ជាមួយសៀវភៅសាសនាបាទសៀវភៅសាសនាណាក៏ល្អដែរបាទបងប្អូនបាទមិនមែនតែសៀវភៅសាសនាណាមួយដែលបងប្អូនចូលចិត្តមិនមែនតែឲ្យតែសាសនាសុទ្ធតែ មានកតិមានទស្សនៈល្អៗដើម្បីបងប្អូនបានបានសិក្សារៀនសូត្របាទនេះបងងៀមដែលខ្ញុំស្គាល់គាត់លើកទី1ដែលគាត់ចែករំលែកសៀវភៅសាសនាមួយនោះឲ្យខ្ញុំបានអានហើយសៀវភៅសាសនានោះបានកែប្រែបានអប់រំឥរិយាបថរបស់ខ្ញុំល្អជាងមុនឆ្ងាយបាទល្អជាងមុនឆ្ងាយរឿងដែលខ្ញុំធ្វើមិនបានបីខ្ញុំធ្វើបានបាទហើយនេះគឺជាជួបគាត់ជាម្ដងទៀតបាទជួបគាត់ម្ដងទៀតខ្ញុំរីករាយមែនទែនបាទរីករាយមែនទែនមកជួបគាត់មានអារម្មណ៍ថាស្រស់ថ្លាបាទស្រស់ថ្លានេះស្នាមញញឹមគាត់ទេបាទជួបជួបគាត់មានស្នាមញញឹមអញ្ចឹងខ្ញុំក៏មានស្នាមញញឹមជាមួយគាត់អញ្ចឹងធ្វើអារម្មណ៍ខ្ញុំស្រស់ស្រស់ថ្លាមែនទែនបាទស្រស់ថ្លាមែនទែនអញ្ចឹងបងប្អូនគួរតែរៀនខ្សែគប់ជាមួយសៀវភៅសាសនាបានច្រើនទៅបាទពេលដែលយើងអានសៀវភៅសាសនាហើយយើងអានសៀវភៅអ្វីផ្សេងទៀតដែលយើងចូលចិត្តក៏បានដែរបាទយើងអានសៀវភៅផ្សេងទៀតដែលយើងចូលចិត្តក៏បានក៏មិនទាន់ហួសពេលដែរបាទបាទហើយនេះមិនមែនជាការជួបលើកចុងក្រោយទេបាទដែលមានជួបលើកផ្សេងៗជាច្រើនទៀតហើយខ្ញុំនៅមានតំណែងផ្សេងៗទៀតបាទអានេះកូនប្រុសរបស់គាត់បាទកូនប្រុសកូនពៅរបស់គាត់ធ្លោះហ่ะបាទធ្លោះហើយបាទអរគុណជម្រាបលាបងប្អូន។